បាទសួស្តីបងប្អូនអ្នកសិក្សាទាំងអស់គ្នាបាទស្វាគមន៍ជាបន្តជាមួយនឹងការសិក្សាទៅលើវេយ្យាករណ៍ខ្មែរយើងជាបន្តទៀតបាទហើយនៅក្នុងថ្ងៃនេះដែរជួបជាមួយខ្ញុំបាទជាមួយនឹងការសង់របស់ក្រងជាមេធាងជាបន្តបាទហើយយើងបានសិក្សារួចបងហើយនៅរបស់ក្រងដែលតាក់ទងជាមួយនឹងនិយមន័យនិងប្រភេទនៃរបស់ក្រងហើយក៏យើងបានធ្វើការសង់របស់ក្រងតែនៅវីដេអូមុនគឺខ្ញុំបានធ្វើការសង់នៅវាលបាស់មួយចំនួនរួចបងហើយឥឡូវនេះដើម្បីឲ្យកាន់តែយល់នៅវាលបាស់ក្រងជាមេធាងនេះថាយើងតាំងយ៉ាងម៉េចបាទហើយយើងនឹងធ្វើការសិក្សាទាំងអស់គ្នាបាទហើយមុននឹងយើងធ្វើការបាទសិក្សាទៅលើបាទមេរៀនយើងគឺខ្ញុំសូមរំលឹកទៅលើនិយមន័យនៃរបស់ក្រងជាមុនបាទរបស់ក្រងគឺជារបស់ដែលកើតឡើងពីរបស់រងបាទរបស់រងដែលវាអាចចាប់ពី2ឡើងទៅដោយនៅបន្តគ្នាហើយឃ្លាទូលទាំងអស់បាទឃ្លាទូលគឺឃ្លាមកកណាត់មកកណាត់ដែលគេដកឃ្លាហ្នឹងបាទឃ្លាទូលទាំងអស់នោះវាភ្ជាប់បាទគ្នាមានន័យថាឃ្លាទូលមួយមកកណាត់ដកឃ្លាហ្នឹងគឺវាភ្ជាប់គ្នាជាងកាទៅគឺគេប្រើនៅឈ្នាប់ចងបាទឬក៏គេមិនបាច់ប្រើនៅឈ្នាប់ចងទេគឺគេដាក់បន្តបន្ទាប់គ្នាតែម្ដងបាទឥឡូវនេះនិយាយរំលឹកទៅលើនិយមន័យហើយខ្ញុំសូមធ្វើការពន្យល់ទៅលើបាទរបស់ក្រងប្រភេទនីមួយៗដែលយើងមានបែងចែកជា2ប្រភេទគឺរបស់ក្រងដោយប្រើនៅឈ្នាប់ឃ្លានិងរបស់ក្រងដែលមិនប្រើនៅឈ្នាប់ឃ្លាឥឡូវយើងមើលទៅលើលំហាត់យើងតែម្ដងដែលទី1នេះគឺគេដាក់ថាបើឆ្មាឈ្មោលមួយបាទដើរទៅនោះបាទអែបាទឆ្មាញីដើរមកនេះបាទអញ្ចឹងយើងមើលពាក្យគេនេះមកកណាត់ធំនេះបាទមួយដកឃ្លានេះមកកណាត់ដែលយើងអានតំណឹងបាទវាមានធាតនៅក្នុងនឹងគឺឆ្មាឈ្មោលមួយបាទឆ្មាឈ្មោលមួយនេះគឺជាកសោមនាមហើយដើរទៅនោះនេះគឺជាកសោមកិយាអញ្ចឹងមួយរបស់ដែលខ្ញុំដាក់សិលិចនេះគឺគេហៅថារបស់រងទី1បាទឬក៏យើងហៅថារបស់ទូលទី1ឬក៏ឃ្លាទី1ក៏បានដែរហើយយើងមើលរបស់ហ្នឹងគឺវាមិនទាន់ចប់ទេគឺវាអត់ទាន់មានសញ្ញាខណ្ឌទេហើយវាភ្ជាប់ដោយឈ្នាប់ឃ្លានេះបាទឈ្នាប់ឃ្លាឈ្មោះឈ្នាប់ចងឯនេះណាបាទវាភ្ជាប់ដោយឈ្នាប់ចងឯនេះទៅនឹងរបស់រងបាទរបស់រងទី2នេះបាទរបស់រងទី2របស់យើងគឺគេនិយាយថាឆ្មាញីដើរមកនេះបាទអញ្ចឹងយើងមើលពាក្យថាឆ្មាញីដើរមកនេះគឺជារបស់រងទី2បាទហេតុអីមកយើងហ៊ានថាវាជារបស់រងទី2ឬក៏របស់ទូលទី2ព្រោះវាទម្រង់របស់វានេះទម្រង់នៅក្នុងរបស់បាទនៅក្នុងរបស់រងទី1របស់យើងនឹងវាចូលទៅនឹងទម្រង់នៃរបស់ទូលណាបាទវាមានទាំងកសោមនាមហើយនឹងមានទាំងកសោមកិរិយានៅក្នុងនឹងហើយយើងចាំបានហើយបាទថាចំពោះរបស់ទូលគឺវាតែងតែសំដែងកំណត់តែមួយហើយយ៉ាងហោចណាស់គឺវាបាទមានកសោមនាមមួយហើយនឹងកសោមកិរិយាមួយអញ្ចឹងមានន័យថាក្នុងសិលិចហ្នឹងគឺវាសំដែងកំណត់តែមួយហើយវាមានកសោមនាមមួយហើយនឹងកសោមកិរិយាមួយនៅក្នុងរបស់នេះហើយយើងមើលបញ្ចប់ដោយសញ្ញាខណ្ឌបាទអញ្ចឹងយើងមើលរបស់ហ្នឹងបាទគេហៅថារបស់ក្រងដោយសារតែវាចងពីរបស់រងទី1បាទមករបស់រងទី2ដោយឈ្នាប់បាទឈ្នាប់ចងឯនេះបាទហើយឯហ្នឹងគឺជាឈ្នាប់ចងណាយើងកុំច្រឡំជាមួយនឹងឈ្នាប់ឃ្លាបាទអូខេអញ្ចឹងយើងយល់ហើយអញ្ចឹងយើងមើលទៅលើរបស់ទី1របស់យើងនេះគឺវាចូលទៅនឹងប្រភេទនៃរបស់ក្រងទី
បាទទី1ដែលវាមានប្រើនៅឈ្នាប់ចងបាទឈ្នាប់ចងហើយយើងមើលរបស់ទី2របស់យើងគឺយើងមើលទៅគឺវាអត់មានប្រើនៅឈ្នាប់ចងទេតែគេប្រើការដកឃ្លានេះកន្លែងការដកឃ្លានេះអញ្ចឹងវាចូលទៅនឹងបាទរបស់ក្រងប្រភេទទី2ហើយចំណែករបស់ទី3របស់យើងនេះគឺគេដាក់ថាបាទមន់រងាវសេះកញ្ជ្រៀវគូរូពេញវាស្រែខណ្ឌបាទសញ្ញាខណ្ឌបាទអញ្ចឹងយើងមើលក្លាយមន់រងាវអញ្ចឹងគេដកឃ្លាបាទសេះកញ្ជ្រៀវបាទកញ្ជ្រៀវបាទគូរូពេញវាស្រែអញ្ចឹងសេះកញ្ជ្រៀវមកទឹមដកឃ្លាហ្នឹងគូខ្ញុំធ្វើការបាទបាទគូពីក្រោមនេះគឺដំណឹងគឺជារបស់រោងទី2បាទហើយកន្លែងគូរូពេញវាស្រែនេះគឺជារបស់រោងទី3អញ្ចឹងវាអត់មានប្រើនៅឈ្នាប់ចងដូចគ្នាទៅលើបាទរបស់ទី2នេះដូចគ្នាអញ្ចឹងវាចូលទៅនឹងបាទវាចូលទៅនឹងបាទរបស់ប្រភេទនៃរបស់ក្រងទីប៉ុន្មានគឺប្រភេទរបស់ក្រងទី2គឺវាពុំប្រើនៅបាទឈ្នាប់ចងឡើយបាទគឺគ្រាន់តែដាក់បន្តគ្នាពីរបស់រោងទី1មករបស់រោងទី2ហើយមករបស់រោងទី3បាទអញ្ចឹងសង្ឃឹមថាយើងយល់ហើយយើងមើលទៅលើរបស់ទី4របស់យើងបាទតើវាជាប្រភេទនៃរបស់ក្រងបាទទីប៉ុន្មានបាទអញ្ចឹងគេដាក់ថាចិត្តកាចនាំទៅកាន់សេចក្តីស្ងប់បាទសំទុះចិត្តកាចនាំទៅកាន់សេចក្តីបាទស្អប់ខ្ពើមហើយចិត្តល្អនាំទៅកាន់បាទនាំទៅកល្យាណមិត្តបាទហើយកន្លែងនេះគឺគេដកឃ្លាណាអូខេកន្លែងនេះដកឃ្លាទេនេះកន្លែងនេះអូខេអញ្ចឹងដាក់ថាគ្នាកន្លែងនេះគឺយើងតាមពិតវាត្រូវដកឃ្លាណាកន្លែងនេះឬខ្ញុំ highlight នេះគឺមានន័យថាដកឃ្លាតាមនេះទេតែដល់ពេលនេះយើងវាអត់បានដកឃ្លានោះទៅវាជាប់អញ្ចឹងហើយយើងមើលបន្តចិត្តខន្តីណាកន្លែងនេះគឺចិត្តខន្តីនេះដាក់នេះឲ្យវាមកខោមកទៅស្រួលមើលណាតាមនេះមកទៅបាទអូខេបាទចេះតែម្ដងគឺយើងស្រួលមើលណាវាមើលម្ដងទៀតចិត្តកាចនាំទៅកាន់សេចក្តីស្អប់ខ្ពើមហើយយើងមើលឃ្លាមួយទៀតដែលគេប្រើការដកឃ្លានេះគឺមិនប្រើនៅឈ្នាប់ឃ្លាទេសំទោសឈ្នាប់ចងទេគឺចិត្តល្អនាំទៅកាន់កល្យាណមិត្តចិត្តខន្តីនាំទៅកាន់សន្តិសុខបាទសន្តិសុខអញ្ចឹងយើងមើលយើងគ្រាន់តែកលេចឃើញភ្លាមគឺរបស់នេះបាទគឺជារបស់ក្រងប្រភេទទីបាទដោយវាមិនប្រើនៅឈ្នាប់ចងឡើយបាទអញ្ចឹងបងប្អូនទាំងអស់គ្នាពេលដែលយើងស្គាល់នៅប្រភេទវាហើយយើងដឹងថានៅក្នុងបាទគេហៅថារបស់រោងទី1និងរបស់រោងទី2របស់យើងតែងតែមានកសោមនីមួយនិងកសោមកយាមួយអញ្ចឹងនៅក្នុងកសោមនីមួយនិងកសោមកយាមួយទាំងអស់នៅក្នុងរបស់ក្រងនេះគឺយើងត្រូវបំបែកដូចនៅក្នុងរបស់ទូលដូចគ្នាណាបាទអញ្ចឹងយើងកុំឲ្យខាត់ពីយូរយើងចូលទៅមើលចម្លើយដែលតាក់ទងជាមួយនឹងការសង់គេឲ្យយើងសង់ចំនួន4របស់នេះបាទថាតើយើងសង់បែបណាបាទអញ្ចឹងយើងមើលបាទចម្លើយបាទសង់របស់ក្រងជាមេធៀងដូចខាងក្រោមបាទយើងដឹងហើយថាចំពោះធម្មខ្ញុំដាក់ពណ៌រៀងលឿងនេះគឺជាបាទគេហៅថារបស់បាទរោងទី1ហើយវាភ្ជាប់ដោយឈ្នាប់ចងឯហើយនេះពណ៌នេះគឺជាបាទរបស់រោងទី2បើអញ្ចឹងយើងគាត់តែឃើញអញ្ចឹងយើងអត់មានពិបាកទេយើងដឹងថារបស់ហ្នឹងគឺវាចេញមកមាន3មេឃបាទមាន3មេឃបាទគឺគេហៅថាឃ្លាទី1ឬក៏ឈ្នាប់ឃ្លាហើយនឹងឃ្លាទី
ទី2អញ្ចឹងយើងបំបែកទម្រង់នឹងទាំងអស់មកកុំបើបីកុំឲ្យយើងបាទពិបាកយល់គឺយើងមើលទាំងអស់គ្នាបាទអញ្ចឹងយើងមើលចំពោះឃ្លាទី1ដែលជាពណ៌លឿងនេះបាទគឺឃ្លាទី1របស់យើងគឺវាមាននៅក្នុងនឹងគឺមានកសោមនាមបូកជាមួយនឹងកសោមកិយាកសោមនាមត្រឹមណាគឺពាក្យឆ្មាឈ្មោល1បាទឆ្មាឈ្មោល1នេះគឺដើរតួជាកសោមនាមហើយចំណាយឯពាក្យថាដើរទៅនោះគឺជាបាទកសោមកិកិរិយាបាទហើយយើងមើលត្រឹមនឹងយល់ហើយគឺយើងមើលម្នេះទៀតបាទមើលម្នេះគឺកន្លែងនេះគឺឯនេះគឺជាឈ្នាប់ឈ្នាប់ចងណាដែលគេចងពីរបស់រងទី1ឬក៏ឃ្លាទី1មកឃ្លាទី2អញ្ចឹងចំពោះអានេះគឺខ្ញុំអត់បានដាក់ទេគឺយើងដឹងហើយថាវាជាបាទជាឈ្នាប់ចងគឺយើងមិនបាច់បំបែកអីទេគឺយើងដឹងថានឹងអត់មានចូលជាមួយនឹងឃ្លាទី1ឃ្លាទី2គឺវានៅដាច់ចម្លៃតឯងហើយអានឹងគឺក្នុងការគូសគឺយើងគ្រាន់តែទម្លាក់វាមកគោមកហើយមួយទៀតគឺឆ្មាញីបាទដើរមកនេះអានឹងគឺជាឃ្លាទី2ឬក៏គេហៅថារបស់រងទី2ដែលវាមាននៅក្នុងនឹងទៀតគឺវាដូចរបស់ទូលអញ្ចឹងបាទគឺវាមានកសោមនេះ1បាទវាមានកសោមនាមបូកជាមួយនឹងកសោមគេកិរិយាឥឡូវនេះគឺយើងមើលត្រឹមណាគឺជាកសោមនាមគឺបាទឆ្មាឆ្មាញីបាទឆ្មាញីគឺជាកសោមនាមណាបាទហើយដើមមុខនេះគឺជាកសោមគេកិរិយាបាទហើយយើងបំបែកវាជាបន្តទៀតដោយយើងយកកសោមនាមនៅក្នុងនេះបាទនៅក្នុងនេះគឺយើងបំបែកចេញមកបានប៉ុណ្ណេះអញ្ចឹងនៅក្នុងកសោមនាមនេះឆ្មាឈ្មោលនេះឆ្មាឈ្មោល1នេះបាទឆ្មាឈ្មោល1អញ្ចឹងយើងអាចបំបែកមកដោយពាក្យបាទឆ្មាឈ្មោលគឺជានាមបាទគឺជាកសោមនាមឯពាក្យថា1នេះ1ហ្នឹងគឺជាកំណត់វាដើរតួជាគុណនាមចំនួនណាគុណនាមចំនួនអញ្ចឹងយើងអាចបំបែកក្នុងកសោមនាមនាមនឹងបានទៀតគឺទៅជាបាទនាមគឺឆ្មាហើយឈ្មោលគឺជាបាទគឺជាពង្រីកហេតុអីបានពង្រីកបាទពង្រីកគឺវាកើតចេញពីនាមមួយនេះបាទគឺកាលណាវាបញ្ជាក់នាមមួយឲ្យកាន់តែច្បាស់ឡើងលាស់ថែមទៀតឆ្មាបើយើងនិយាយថាឆ្មាមួយម៉ាត់ក៏យើងយល់ដែរតែមិនដឹងថាឆ្មានឹងជាឆ្មាអីឆ្មាឈ្មោះឬក៏ឆ្មាញីឬក៏ឆ្មាវត្តឬក៏ឆ្មាអីផ្សេងផ្សេងអញ្ចឹងដែរដោយយើងបញ្ជាក់វាកាន់តែច្បាស់អញ្ចឹងវាដើរតួជាពង្រីកបាទមានន័យថាពាក្យឈ្មោះនេះវាបញ្ជាក់លក្ខណៈឲ្យឆ្មានេះកាន់តែច្បាស់វាដើរតួជាពង្រីកហើយមួយនេះគឺជាគុណនាមកំណត់គឺយើងដាក់ដដែលណាបាទហើយនៅក្នុងកសោមនាមនេះគឺពាក្យថាឆ្មាញីនេះគឺក៏យើងបបែកដែរឆ្មាញីគឺវាមកពីនាមបាទបូកជាមួយនឹងកំណត់អូខេអញ្ចឹងអានេះពង្រីកណាសំទោសនេះគឺពង្រីកទេអូខេអានេះពង្រីកណាដោយសារតែហេតុអីមិនវាជាពង្រីកគឺវាពង្រីកនាមនេះបាទពង្រីកនាមនេះកាន់តែច្បាស់បាទឲ្យមានន័យកាន់តែច្បាស់គឺវាដើរតួជាពង្រីកបាទវាគឺជាគុណនាមប៉ុន្តែដល់ពេលនៅក្នុងការគូសរបស់បើសិនជានាមមួយបញ្ជាក់លក្ខណៈនាមមួយទៀតឲ្យកាន់ច្បាស់នឹងដើរតួជាពង្រីកវិញហើយនៅក្នុងកសោមកិរិយាគឺដើរមកនេះបាទអញ្ចឹងដើរបាទដើរគឺជាកិរិយាសព្ទមកនេះបាទមកនេះគឺជាគុណនាមគុណកិរិយាណាបាទសម្រាប់បញ្ជាក់លក្ខណៈឲ្យកិរិយាកាន់តែច្បាស់ថាយើងដើរបាទអញ្ចឹងយើងមើលប៉ុណ្ណឹងគឺយើងគូសយកតែម្ដងអូខេអញ្ចឹងកន្លែងនេះអានេះយើងដាក់ឲ្យចំកណ្ដាលណាបាទដាក់ឲ្យចំកណ្ដាលនេះមកបាទហើយយើងចាប់ផ្ដើមគូសបាទឲ្យយើងដឹងហើយថាទម្រង់របស់យើងគឺវាមាន3មេតដោយនេះត្រឹមខ្ញុំ highlight នេះគឺជា
ល្បះទី1ឬក៏គេហៅថាឃ្លាទី1យើងអាចដាក់បានដូចគ្នាល្បះទី1ក៏បានឃ្លាទី1ក៏បានហើយឯនេះគឺជាឈ្នាប់ចងសម្រាប់ចងគឺយើងដាក់ចឹងមកបាទហើយឆ្មាបាទឈ្មោលឆ្មាសន្ទុះឆ្មាញីដើមមកនេះគឺយើងដាក់ចឹងមកចឹងវាមាន3មេតបាទគូសមកយើងគូសចឹងមកបាទគូសតលាក់វាចងចឹងមកបាទល្បះរងទី1បាទមាន3មេតហ្នឹងបាទអានេះគឺឈ្នាប់ចងហើយអានេះគឺរបស់រងទី2ឬក៏ឃ្លាទី2ណាបាទបន្ទាប់ពីយើងធ្វើការគូសបានប៉ុណ្្នឹងហើយគឺយើងចាប់ផ្ដើមបំបែកបាទដូចនៅក្នុងទម្រង់ដែលយើងបានបំបែកហើយយើងចាប់ផ្ដើមមើលតើរបស់ទី1របស់យើងវាមានអ្វីខ្លះអញ្ចឹងរបស់ទី1របស់យើងបាទរងទី1របស់យើងគឺវាជៀសមិនផុតបាទទាំងនៅក្នុងទី1និងទី2គឺវាជៀសមិនផុតពីមានកសោមនាម1ហើយនិងកសោមកិរិយា1អញ្ចឹងយើងចាប់ផ្ដើមបំបែកបាទអញ្ចឹងយើងមើលយើងគូសចឹងហើយយើងចាប់ដាក់បំបែកវាជា2មេតគឺកសោមនាមទី1ហើយនិងកសោមកិរិយាហើយនៅក្នុងកសោមនាមទី1របស់យើងយើងបានបំបែករួចមកហើយថាវាមានជាកសោមនាម1ហើយនិងកសោមនាមអសំទុះហើយនិងកំណត់បាទអញ្ចឹងអានេះគឺជាកសោមនាមណាបាទអញ្ចឹងបើយើងកំអល់ញញាយើងមិនដាក់1 2ព្រោះវាអានេះគឺកសោមនាមទី1របស់យើងហើយវាមានចេញកសោមនាមតូចនៅក្នុងនឹងទៀតចឹងកុំឲ្យដាក់ទី1ទី2យើងដាក់ទឹកសោមនាមមកវាបានណាតាមពិតអានេះនាមទី1របស់យើងណាគឺឆ្មាហើយបាទអានេះបាទអានេះគឺកសោមនាមតូចរបស់កសោមនាមធំរបស់យើងនេះចឹងវាអញ្ញាញ៉ាយើងមិនដាក់ទេចឹងយីមើលយើងប្របែកកសុងកសោមនាមហ្នឹងមកបាទឆ្មាគឺជានាមហើយឈ្មោលគឺជាពងរីកបាទពងរីកនៃនាមឆ្មានេះហើយកំនេះគឺកំណត់ដែលមកពីគេហៅថាគុណនាមកំណត់ឬក៏គុណនាមចំនួនថាបញ្ជាក់ពីចំនួននៃឆ្មានេះបាទអញ្ចឹងយើងគូសអញ្ចឹងណាបាទហើយមួយទៀតនៅក្នុងកសោមកិរិយានៃរបស់ទី1របស់យើងគឺវាមានបាទកិរិយាស័ព្ទហើយនិងគុណកិរិយាបាទអញ្ចឹងដើរទៅនេះគឺជាកិរិយាស័ព្ទហើយវាចូលទៅនឹងកិរិយាទិសដៅណាបាទកិរិយាទិសដៅនៅក្នុងនេះព្រោះវាបញ្ជាក់ទិសដៅនៃការធ្វើដំណើរទៅនេះបាទហើយពាក្យនោះនេះគឺវាដើរតួជាគុណកិរិយាណាបាទគុណកិរិយាវាមិនមែនជាគុណនាមចង្អុលទេដោយសារតែនៅខាងមុខបាទនៅខាងឆ្វេងរបស់វានេះកិរិយាវានេះវាជាកិរិយាទេអញ្ចឹងវាមានន័យថាវាជាពាក្យសម្រាប់បញ្ជាក់លក្ខណៈឲ្យពាក្យកិរិយានេះអញ្ចឹងនោះនេះគឺដើរតួជាបាទគុណកិរិយាហើយយើងមើលចំពោះឈ្នាប់ចងគឺយើងអត់មានធ្វើបំបែកអីទេគឺយើងទម្លាក់វាមកឲ្យស្មើគ្នានេះដូចអាចយើងទម្លាក់មកឲ្យស្មើគ្នាចេះណាបាទហើយចប់នៅក្នុងបាទគេហៅថានេះនឹងមួយប៉ុន្តែយើងមើលនៅក្នុងនេះម្ដងនៅក្នុងរបស់ទី2ឬក៏របស់រងទី2ហ្នឹងឃ្លាទី2ហ្នឹងយើងមើលអញ្ចឹងវាមានដូចគ្នាវាមានកសោមនាមមួយហើយនិងកសោមកិរិយាមួយហើយនៅក្នុងកសោមនាមរបស់យើងយើងបំបែកមកវាមាននាមមួយបាទនេះយើងមិនដាក់ទេខ្មោចវាញញាយបានាមមួយកសោមនាមមួយគឺឆ្មាហើយពាក្យញីនេះគឺជាពងរីកបាទនេះខ្ញុំបញ្យលក្នុងនេះអញ្ចឹងវាដូចគ្នាបាទប៉ុន្តែវាអត់មានឆ្មាញីនេះវាអត់មានអីបញ្ជាក់ទៀតទេអញ្ចឹងវាមានតែនៅក្នុងកសោមនាមរបស់យើងគឺមានតែពីរហ្នឹងទេគឺក្នុងកសោមនាមរបស់យើងមានតែនាមបាទយើងដាក់តែនាមទៅទេមកណាបាទមិនដាក់កសោមនាមទេព្រោះវាជានាមធម្មតាហើយនេះគឺពោនេះគឺពងរីកឲ្យកាន់តែច្បាស់ហើយនៅក្នុងកសោមកិរិយារបស់យើងគឺមានពាក្យដើមកបាទដើមកគឺជាកិរិយាស័ព្ទហើយនេះគឺជាគុណកិរិយាអញ្ចឹងចំពោះរបស់ទី1របស់យើងគឺវា
មានប៉ុណ្ណឹងគឺយើងអាចគូសប៉ុណ្ណឹងហើយបើសិនបើមានចម្ងល់អ្វីបងប្អូនអស់គ្នាអាច comment សួរនៅខាងក្រោមវីដេអូបានឥឡូវនេះយើងមើលទៅលើលបះទី2យើងវិញម្ដងបាទហើយវាលបះនេះគឺយើងត្រូវការធ្វើការបញ្យលច្រើនហើយបាទហើយបើសិនជាយើងអត់តាំងចិត្តនៅក្នុងការស្ដាប់បាទហើយគិតទេបាទគឺយើងពុំអាចយល់នៅមេរៀននេះឡើយបាទអញ្ចឹងយើងមើលបន្ថែមទៅលើការសិក្សារបស់យើងជាបន្តទៅលើលបះទី2ដែលប្រធានរបស់គេគេដាក់ថាបាទលោហើយបាញ់ព្រួញមកហ្នឹងគឺបញ្ជាក់ថាលបះបាទគេឲ្យយើងគូសលបះបាទគឺមិត្តខ្ញុំពូកែខាងអសរសាស្ត្របាទវាខ្សោយគណិតវិទ្យាបាទអញ្ចឹងនៅក្នុងនេះគឺខ្ញុំអត់បំបែកទម្រង់អីទៀតទេព្រោះយើងដឹងហើយហើយយើងមើលខ្លួនឯងទៅហើយដូចខ្ញុំបានលើកឡើងខាងលើអញ្ចឹងថាបើសិនជាយើងចង់ចេះលបះក្រងតើតើយើងចេះលបះទូលឲ្យច្បាស់សិនបាទព្រោះយើងមើលអានេះគឺជាលបះទូលទី1ណែឬក៏គេហៅថាលបះរងទី1ហើយអានេះគឺជាលបះរងទី2ឬក៏លបះទូលទី2អញ្ចឹងនៅក្នុងនេះគឺវាជាប្រភេទលបះក្រងទី2ណាទី2អញ្ចឹងយើងចាប់ផ្ដើមមើលទៅលើបាទត្រង់នេះមួយត្រឹមនឹងខ្ញុំសន្លឹកនេះគឺជាលបះរងទី1ឬក៏ឃ្លាទី1នេះអញ្ចឹងយើងធ្វើការបំបែកនៅក្នុងនោះគឺវាតែងតែមានកសោមនេះមួយនិងកសោមកញ្ញាមួយអញ្ចឹងកសោមនេះបើយើងត្រឹមណាយើងមើលពាក្យមិត្តខ្ញុំមិត្តខ្ញុំគឺជាកសោមនាមហេតុអីដែលសារតែវាជាពាក្យបាទដែលមាននាមបូកជាមួយនឹងសព្វនាមដែលយើងដឹងហើយថាចំពោះកសោមនាមធាតុរបស់វាគឺមកពីប្រមាណចំណុចខ្លះដែលខ្ញុំបានធ្វើការបង្ហាញរួចបង្ហើយដែលចំណុចនេះគឺយើងមាននាមបូកជាមួយសព្វនាមអញ្ចឹងតម្រងនេះគឺយើងគ្រាន់តែឃើញភ្លាមត្រឹមមិត្តខ្ញុំនេះគឺជាកសោមនាមឯពាក្យថាពូកែខាងអសរសាស្ត្រនេះជាកិរិយាសព្ទបាទហេតុអីដោយសារតែធាតុនៅក្នុងកសោមកិរិយារបស់យើងគឺវាមានបាទកិរិយាបូកជាមួយនឹងកសោមនាមឬក៏កមោធោខាងក្រោយរបស់វាហើយយើងមើលដកឃ្លានេះមួយដកឃ្លានេះគឺបញ្ជាក់ថាវាចូលទៅនឹងលបះក្រងបាទប្រភេទទី2របស់យើងគឺវាអត់មានប្រើឆ្នាំឃ្លាទេហើយយើងមើលអាក្រោយនេះគឺឃ្លាទី2របស់យើងគឺដូចគ្នាមានកសោមនាមហើយនិងកសោមកិរិយាហើយកសោមនាមរបស់យើងគឺបាទវាមួយម៉ាត់បាទវានេះគឺជាកសោមនាមហើយខ្សោយគណិតវិទ្យាបាទខ្សោយគណិតវិទ្យានេះគឺជាកសោមកិរិយាខ្សោយគឺជាកិរិយាហើយគណិតវិទ្យាគឺជាកសោមនាមអញ្ចឹងវាចូលទៅនឹងទម្រង់នៃកសោមនាមកសោមកិរិយារបស់យើងគឺមានកិរិយាបាទមានកិរិយាបូកជាមួយកសោមនាមនៅខាងក្រោយគឺគណិតវិទ្យាហើយបន្ទាប់ពីយើងដឹងហើយគឺយើងធ្វើការបំបែកវាតាមនឹងមកបាទអញ្ចឹងពាក្យថាមិត្តខ្ញុំបាទមិត្តនេះគឺជាបាទគឺជាកសោមនាមសំទោសគឺជានាមណាហើយខ្ញុំនេះគឺជាអ្វីបងប្អូនអរគ្នាបាទគឺវាដើរតួជាបាទកំណត់បាទវាជាគុណនាមកំណត់បាទព្រោះអីដោយសារតែវាជាគុណនាមកម្មសិទ្ធបាទអញ្ចឹងគុណនាមកម្មសិទ្ធបញ្ជាក់ពីបាទមិត្តថាមិត្តនឹងគឺកម្មសិទ្ធមិត្តខ្ញុំណាមិត្តរបស់ខ្ញុំអញ្ចឹងណាបាទអញ្ចឹងមានន័យថាវាជាគុណនាមកំណត់វាកាលណាវាចូលទៅនឹងគុណនាមគឺយើងអាចដាក់គុណនាមបាននេះគឺយើងដូរទៅជាកម្មបាទអូខេអញ្ចឹងកន្លែងហ្នឹងបើសិនមានបញ្ហាអាច comment សួរបានណាហើយយើងមើលនៅក្នុងកសោមកិរិយាទៀតគឺយើងមានកិរិយាសព្ទហើយនឹងកមោធោអញ្ចឹងយើងបបែកកមោធោជា2មកធោ1ណូណូ1កិរិយាសព្ទរបស់យើងគឺពាក្យថាពូកែហើយកមោធោយើងខាងអសរសាស្ត្រអសន្តោសអសរសិលអញ្ចឹងហេតុអីបានវាជាកមោធោដោយសារតែនេះបាទ
ធ្នាក់គឺជាអីយមន័យរបស់វាធ្នាក់គឺជាពាក្យចំណងដែលយើងត្រូវប្រើជាមួយនឹងនាមដើម្បីបង្កើតសំនៀងធ្នាក់អញ្ចឹងកន្លែងនេះមានន័យថាវាបង្កើតសំនៀងធ្នាក់បានយើងទទួលបាននៅកមុធោហើយនៅខាងនេះបាទគឺយើងដូចគ្នាគឺយើងបំបែកតាមនឹងមកបាទគឺមានកណោ1និងកិយាសព្ទបាទកកេបាទហើយកណោ1យើងគឺជាសព្ទនាមបាទគឺវាពាក្យវាហើយកសោមកិយារបស់យើងគឺកិយាបូកជាមួយនឹងកមុធោដូចនៅខាងនេះដែរអញ្ចឹងខ្សោយគឺជាកិយាខាងនេះបាទខាងនេះបើយើងអាចដាក់ខាងបាទមានន័យថាខ្សោយគណិតវិទ្យាទៅទេបើយើងអាចដាក់ខាងមានន័យថាក្នុងនេះគឺមានកិយាសព្ទហើយនឹងកណោប៉ុន្តែបើយើងដាក់ខាងទៀតគឺវាមានកមុធោណាបាទអញ្ចឹងយើងអាចដូរដោះដូរអញ្ចឹងមកបាទអញ្ចឹងយើងមើលក្នុងខាងលើនេះគឺវាខ្ញុំអាចបានដាក់ខាងនេះភ្លេចអញ្ចឹងយើងអាចចូលខាងក្នុងនេះទៀតមកក៏បានដែរហើយបើអត់មានទេគឺយើងគូសឬខ្ញុំនិយាយមិញអញ្ចឹងឥឡូវយើងចូលមើលលបាស់ទី3ហើយវីដេអូនេះរៀងវែងហើយបាទសង្ឃឹមថាយើងអាចយល់បានបាទច្រើនបាទហើយយើងមើលទី3នេះគឺគេដាក់ថាមួនរងាវហើយនឹងពាក្យថាសេះកញ្ជ្រៀវគូរូពេញវាលស្រែបាទអញ្ចឹងយើងមានប្រមាណបាទគឺមាន3មេឃមេឃទី1បាទមេឃទី2ហើយនឹងមេឃទី3អញ្ចឹងយើងគូមកអានេះលបាស់1លបាស់2លបាស់3អញ្ចឹងមកហើយយើងមើលមួនរងាវបាទមួនគឺជាកន្សោមនាមរងាវគឺជាកន្សោមកិរិយាបាទយើងហើយនៅក្នុងលបាស់រងទី1យើងមើលនៅក្នុងលបាស់រងទី2គឺមានដូចគ្នាកសោមនាមកសោមកិយាសេះកញ្ជ្រៀវដូចគ្នាបាទដូចនឹងក្នុងលបាស់ទី1ដែរចំណែកឯយើងមើលអានេះរឿងវែងជាងគេគឺលបាស់ទី3របស់យើងគេដាក់គូរូពេញវាលស្រែអញ្ចឹងគូរូណាគូរូគូគឺជាកសោមនាមបាទឯរូគឺជាចាប់ពីរូនេះចាប់ពីរូពេញវាលស្រែមកគឺជាកសោមគេកិយាដែររូគឺជាកិយាសព្ទពេញវាបញ្ជាក់លក្ខណៈឲ្យកិយារបស់យើងគឺវាដើរតួជាគុណកិយាឯវាលស្រែបាទវាលស្រែវាជាកន្សោមកន្សោមនាមអញ្ចឹងយើងគូសចឹងមកចប់របស់ទី3ឥឡូវយើងមើលចុងក្រោយរបស់ចុងក្រោយរបស់យើងរៀងវែងបាទគេដាក់ថាចិត្តកាចនាំទៅកាន់សេចក្តីអប់ខ្ពើមបាទហើយចិត្តល្អនាំទៅកាន់កល្យាណមិត្តចិត្តខន្តីនាំទៅកាន់សន្តិសុខបាទអញ្ចឹងយើងមាន3មេឃដូចគ្នាហើយវាជារបស់ក្រងទី3ទី2ណាបាទប្រភេទទី2គឺវាអត់មានភ្ជាប់ដៃឈ្នាប់ចងអីទេគឺវាដាក់បាទបន្តបន្តគ្នាដោយប្រើការដកឃ្លាបាទយើងមើលលបាស់ខែតលបាស់រងទី1គឺត្រឹមខ្ពើមនេះបាទអញ្ចឹងវាមានកសោមនាមហើយនឹងកសោមវិញ្ញាដូចគ្នាកសោមនាមរបស់យើងគឺបាទចិត្តហើយពង្រីកគឺពាក្យកាចបាទហើយនាំទៅកាន់នេះនាំទៅកាន់នឹងគឺជាកិរិយាសព្ទហើយសក្តីស្អប់ខ្ពើមគឺជាកនសោមនាមណាកនសោមនាមអញ្ចឹងយើងបន្ថែមដាក់កនសោមនាមណាអាក្នុងនេះយើងដាក់នាមទៅទេក៏វាអត់ត្រូវដែរតោះដាក់កនសោមនាមណាបាទហើយយើងមើលទៅលើលបាស់ទី2គឺកនសោមនាមវាចេញកនសោមនាមហើយនឹងកនសោមកិយាហើយយើងមើលចិត្តល្អចិត្តបាទដូចគ្នាចិត្តគឺជានាមហើយល្អគឺជាពង្រីកបាទហើយនាមសពទោក្នុងកនសោមកិយារបស់យើងនាំនឹងពេលនឹងគឺជាកិយាសព្ទនាំទៅកាន់ណាបាទហើយកល្យានមិត្តនេះគឺជាអីកល្យានមិត្តនឹងគឺជានាមណាសំទុគឺជាកន្សោមនាមមានដាក់កន្សោមនាមផងបាទតនាមមួយម៉ាត់ក៏បានកន្សោមនាមក៏បានដែរណាបាទអញ្ច
ឹងមើលតទៀតគឺតកន្លែងនេះគឺចិត្តខន្តីណាកន្លែងនេះគឺយើងដាក់ឲ្យត្រូវកុំឲ្យតក់ឃ្លាឆ្ងាយពីកន្លែងនេះពេកហើយយើងអាចប្រើនៅសញ្ញាព្រួយបញ្ជាក់ថានាមហ្នឹងគឺពាក្យអីអញ្ចឹងពាក្យចិត្តនេះណាបាទហើយខន្តីគឺជាពង្រីកបាទហើយនៅក្នុងកសង្កយៈរបស់យើងគឺនាំទៅកាន់ដូចគ្នាបាទកិរិយារបស់យើងមានបែងចែកជា2កសង្កយៈរបស់យើងគឺកិរិយាមួយនាមមួយបាទហើយសន្តិសុខនេះគឺជានាមណាបាទគេអញ្ចឹងនេះគឺការធ្វើការបាទបង្ហាញទៅលើបាទមេរៀននៃការសង់របស់ក្រងជាមេធាងជាវីដេអូបន្តនេះបាទគឺមានតែប៉ុណ្ណឹងហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងបានទទួលបាននៅចំណេះដឹងបាទពីការសង់នៅរបស់ជាមេធាងតទៅជាមួយនឹងបាក់ក្រងរបស់យើងបាទហើយប្រសិនបើបងប្អូនទាំងអស់គ្នាចង់ឲ្យខ្ញុំធ្វើការសង់បាទរបស់ជាបន្តទៀតអាចខមមិននៅខាងក្រោមបើសិនអ្នកតន់យល់ឬក៏មានចំណល់ត្រង់ណាគឺយើងអាចធ្វើការខមមិនមកបាទអរគុណចំពោះការតាមដានទស្សនាបាទសង្ឃឹមថានឹងទទួលបាននូវចំណេះដឹងទាំងអស់គ្នាបាទសូមជម្រាបលា